កម្លាំងនគរបាលខណ្ឌច្បារអំពៅបានធ្វើការចាប់ខ្លួនជនសង្ស័យចំនួន2នាក់ដោះហូតបានថ្នាំសក្រាមចំនួន60កញ្ចប់ដែលជាប់នឹងខ្លួនលោកបៅសឿតអធិការរងទទួលផែនយុទ្ធធននៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅបានឲ្យដឹងនៅថ្ងៃទី9ខែឧសភា2017ថាការវេលាម៉ោង9យប់ថ្ងៃទី8ឧសភាកម្លាំងសមត្ថកិច្ចចម្រុះបានចុះធ្វើការឆែកឆេរអាវុធជាផ្ទុះនៅចំណុចមុខវត្តវាស្បូវផ្លូវជាតិលេខ1ភូមិស្វាយតាអុក1សង្កាត់វាស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញហើយបានធ្វើការខកខ្លួនបរិសុទ្ធចំនួន2នាក់ដោះហូតបានថ្នាំក្រាមសថ្លា60កញ្ចប់នៅជាប់នឹងខ្លួនមន្ត្រីនគរបាលខណ្ឌច្បារអំពៅបានដឹងថាជនសង្ស័យទី1គឺមានឈ្មោះរស់ដាលីភេទប្រុសអាយុ29ឆ្នាំមុខរបរមិនប្រកាសស្នាក់នៅផ្ទះលេខ312ផ្លូវជាតិលេខ1ភូមិទួលថ្នោតឃុំកកីស្រុកគៀនស្វាយខេត្តកណ្ដាលជាអ្នកបើកបរម៉ូតូសមត្ថកិច្ចដកហូតបានក្រាមសថ្លា40បញ្ចប់តូចសង្ស័យគឺជាថ្នាំញៀនហើយជនសង្ស័យទី2មានឈ្មោះសានរៀមសាភេទប្រុសអាយុ27ឆ្នាំមុខរបរមិនប្រកាសដូចគ្នាស្នាក់នៅផ្ទះលេខ8ផ្លូវលំភូមិក្តីតាកុយសង្កាត់វាស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញសមត្ថកិច្ចដកហូតបានថ្នាំសក្រាម20កញ្ចប់តូចសង្ស័យគឺមានសារធាតុញៀនលោកម៉ៅសឿតអធិការរងនគរបាលខណ្ឌច្បារអំពៅបានប្រាប់បេដឹងថាដោយកម្លាំងចម្រុះមានកម្លាំងអន្តរាគមន៍ខណ្ឌប៉ោះរួមនិងសាលាខណ្ឌបានចូលរួមត្រួតពិនិត្យឆែកឆេរអាវុធជាផ្ទុះតាមផ្លូវជាតិលេខ1លុះដល់ម៉ោងកាត់ហាក់ខលើស្រាប់តែឃើញបរិសុទ្ធ2នាក់ជិះម៉ូតូម៉ាក Viva ពណ៌ខ្មៅអត់មានស្លាកលេខដោយមានការសង្ស័យកម្លាំងក៏បានធ្វើការឃាត់ឆែកឆេររកឃើញក្នុងកាបូបស្ពាយតូចមួយនៅក្នុងនោះសមត្ថកិច្ចរកឃើញថ្នាំសក្រាម60កញ្ចប់តូចសរុបទាំងអស់ហើយកម្លាំងប្រមត្តនក៏បានធ្វើការខកខ្លួនយកមកធ្វើការសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌដើម្បីកសាងសំណឿងចាត់ការតាមនីតិវិធី